OK Hello បាទសួស្តីបងប្អូនយើងបាទថ្ងៃនេះជាមួយខ្ញុំបាទបានដាសាជាថ្មី។ OK បងប្អូនយើងអញ្ចឹងវីដេអូនេះបាទគឺសំខាន់មែនទែនសម្រាប់បងប្អូនយើងដែលបាទចូលចិត្តររបស់ free ហើយអ្វីដែលសំខាន់គឺកាក់នេះគឺមានតម្លៃរបស់វាគឺល្អមែនទែនបងប្អូនអាចនិយាយបានថា supply របស់វាមានតែ500លានទេគឺវា free សម្រាប់ airdrop សម្រាប់ប្រព័ន្ធអ្នកដែលចូលប្រើប្រាស់ប្រព័ន្ធកាបូបរបស់វាពពួកកាក់នេះវាមានគេហៅថា ASAP network របស់វាផ្ទាល់ខ្លួនដូចជា Ethereum Bitcoin ឯដែរគ្នាយើងចាំវីដេអូក្រោយខ្ញុំនឹងបង្ហាញភាពខុសគ្នារវាងកាក់នេះនិងកាក់ផ្សេងៗទៀតឥឡូវវីដេអូនេះខ្ញុំបង្ហាញលោករបៀបចុះឈ្មោះសិនបងប្អូនដោយសារតែវាជិតដល់ពេលដែលកាក់នេះដាក់ចូលផ្សាយវាត្រៀមដាក់ចូលផ្សាយនៅខែក្រោយអញ្ចឹងណាអញ្ចឹងឥឡូវនេះជាឱកាសសម្រាប់បងប្អូនយើងយក free។ OK កុំឲ្យចំណាយពេលវេលាច្រើនយើងចូលទៅចុះឈ្មោះទាំងអស់គ្នា។ OK ហ្នឹងហើយជាដំបូងឡើយគឺបងប្អូនយើងត្រូវចូលទៅក្នុង Play Store បន្ទាប់មកយើងទៀតយើង search ពាក្យថា ORI សម្រាប់ប្រព័ន្ធ iOS ក៏មានដែរណាបងប្អូនតមកបងប្អូនអាច install វាឡើងមកបាទ។ OK ឥឡូវយើង install វាបានហើយបន្តមកទៀតយើងអាច register វាយើងចុចពាក្យថា testnet ខាងលើហ្នឹងតមកទៀតយើងចុចពាក្យថា sign up ណា។ OK បងប្អូនចំណុចត្រង់នេះយើងត្រូវគ្រីសកន្លែងនេះមកបាទបាទយើងគ្រីសកន្លែងហ្នឹងដូចដែលខ្ញុំបង្ហាញហ្នឹងទៅតមកយើងចុច login យើងចុចបាទ next ហ្នឹងមកបន្តមកទៀតកន្លែងនេះយើងវាយ Gmail របស់យើងដាក់ណាបងប្អូន។ OK បាទយើងវាយ Gmail យើងដាក់មកចំណុចត្រង់នេះបើសិនជាបងប្អូនខ្លះ Gmail យើងដែលដាក់ទៅគេអត់បញ្ជូន message ទៅអញ្ចឹងយើងអាចបង្កើត Gmail ថ្មីណា។ OK ឥឡូវយើងចាប់ផ្ដើម start ទាំងអស់គ្នា។ OK នេះបងប្អូនឥឡូវយើងដាក់បានហើយពាក់ព័ន្ធទៅនឹង Gmail បាទនេះគឺជា Gmail របស់ខ្ញុំហើយសម្រាប់ password គឺបងប្អូនត្រូវដាក់លក្ខណៈ strong មានន័យថាអក្សរតូចអក្សរធំលេខអីចឹងទៅនឹងនិមិត្តសញ្ញាអញ្ចឹងណាកន្លែងនេះគេបានបញ្ជាក់ប្រាប់យើង។ OK កន្លែងនេះគឺបងប្អូនអាចយក referral code នេះដើម្បីទទួលបានកាក់50កាក់បន្ថែមអញ្ចឹងបងប្អូនអាចយកកូដណែនាំនេះនៅខាងក្រោម YouTube របស់ខ្ញុំបានពេលដែលបងប្អូនណែនាំគេក៏អាចឲ្យគេយកកូដនឹងបានដែរណា។ OK បងប្អូនឥឡូវខ្ញុំបានដាក់កូដរួចរាល់ហើយនេះពាក់ព័ន្ធទៅនឹងកូដណែនាំ។ OK បន្តមកទៀតយើងចុចកន្លែងនេះបាទ email verify បាទបន្តមកទៀតវានឹងបញ្ជូនបែបនេះបាទបន្តមកទៀតយើងបំពេញវាត្រឹមត្រូវមក QBQSAA បាទបន្តមកទៀតវានឹងផ្ញើកូដទៅកាន់ Gmail របស់យើង។ OK ឥឡូវយើងចូលទៅ Gmail របស់យើងទាំងអស់គ្នា។ OK ហ្នឹងហើយបងប្អូនឥឡូវវាបានផ្ញើកូដនឹងមកហើយគឺ795215ណាឥឡូវយើងយកໄວដាក់ឡើងនេះមក795215។ OK អញ្ចឹងបងប្អូនយើងព្យាយាមយកកាក់នេះឲ្យបានច្រើនព្រោះឲ្យខែក្រោយគេដាក់ចូលផ្សារហើយបើតាមតម្លៃគេដេញថ្លៃចាប់ពី50សេនឡើងទៅដល់2ដុល្លារអញនិយាយបានថាឥឡូវនេះគឺជាឱកាសសម្រាប់យើងមែនទែនដែលគេ free ពាក់ព័ន្ធទៅនឹង airdrop ហ្នឹងណាបងប្អូនហ្នឹងហើយ។ OK បន្តមកទៀតចំណុចត្រង់នេះហើយយើងចុចវា។ OK យើងចុចបន្តវាហើយយើងចុច check ហ្នឹងមក។ OK គឺយើងទទួលបាន50កាក់កន្លែងនេះណាឥឡូវបងប្អូនចុចកន្លែង go នេះមកដើម្បីទទួលបានកាក់បន្ថែមយើងគ្រាន់ចុចហើយ back មកក្រោយវិញមក។ OK គឺយើងទទួលបានកាក់នឹងបន្ថែមទៀតឡើយកន្លែង price នេះកន្លែងនេះគឺយើងឆ្លើយសំណួរប្រចាំថ្ងៃណាបងប្អូនអធិស្ឋានផង។ OK បន្តមកទៀតយើងចុច check មកបាទ។ OK គឺយើងទទួលបាន30កាក់បន្ថែមទៀតវាអត់ទាន់លោតចូលទេអត់អីទេតិចតិចវាលោតតាមក្រោយចុចកន្លែងនេះយើងចុច go នឹងទាំងអស់មកចុចឲ្យ back ចុចឲ្យ back មកណា។ OK ទៅទៀត OK ទៅទៀត OK ទៅទៀតបាទយើងចុចវាអស់មកបងប្អូនចុចឲ្យ back ចុចឲ្យ back មក។ OK ពីមុនមកគឺគេ free កាក់ AOI នឹងគឺអាចនិយាយបានថាច្រើនបងប្អូនតែឥឡូវដោយសារតែគេបង្កើតកូនកាក់មកថ្មីមួយទៀតតិចទៀតវាចូលហើយបងប្អូនបាទកន្លែងនេះគឺយើងចុចដូចតែមុនហ្នឹងទៅ។ OK ឥឡូវខ្ញុំសូមអូសវត្តចោលតិចសិន។ OK អត់អីទេបងប្អូនចាំតិចសិនទៅបាទវាគង់តែចូលទេវានេះវាដាក់ថា ready វាយើងយកហើយប៉ុន្តែវាអត់ទាន់លោតចូលណាដោយសារមានបញ្ហាបច្ចេកទេសឬក៏បញ្ហាអ៊ីនធឺណិតយើងយើងទៅ។ OK បងប្អូនយើងបាទអញ្ចឹងយកទាំងអស់គ្នាទៅពាក់ព័ន្ធទៅនឹងកាក់នេះតន់គេ free ហើយគេចិត្តផុត airdrop ហ្នឹងហើយអញ្ចឹងខែក្រោយហ្នឹងគឺគេផុតហើយហើយវាត្រៀមដាក់ចូលផ្សារខែក្រោយហ្នឹងអញ្ចឹងយើងយកឲ្យបានច្រើនទៅតាមដែលអាចធ្វើបានហើយកន្លែងនេះគឺយើងអាចបាញ់ចេញចូលបានដូចគ្នាបងប្អូនកាលលើកមុនគឺយើងអាចបាញ់ចេញចូលបានឥឡូវនេះដោយសារគេ update ឥឡូវគឺ អត់អាចបាញ់ចិញ្ចូលបានទេអញ្ចឹងហើយចំណុចត្រង់នេះហើយបានខ្ញុំប្រាប់ថាកាក់នេះគឺការបងប្អូនយើងមែនទែនកាក់ដែលមានផលិតខ្លួនឯងហើយអាចបាញ់ចិញ្ចូលបានទៀតអញ្ចឹងណា OK បាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងទេហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងកាក់ដែលមាន network ខ្លួនឯងបាទហើយកាក់ដែលប្រើ network របស់គេ OK អរគុណច្រើនបាទជួបគ្នាវីដេអូក្រោយទៀតបាទ bye bye។